ព្រះសម្ដែងថាវកហេបៈពិហនតោណាវកហេបៈពិហនតោត្រូវគ្រប់គ្រងចិត្តកុំឲ្យចិត្តចេញក្រៅនេះណាត្រូវគ្រប់គ្រងចិត្តកុំឲ្យចិត្តចេញក្រៅណាសក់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 ចិត្តចេញក្រៅទាញឡំវិញឲ្យមិននៅនឹងសក់វិញចិត្តចេញក្រៅទាញឡំវិញឲ្យមិននៅក្នុងសក់វិញនឹងចឹងណាសក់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 នឹងនេះមើលលើក្បាលសក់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 រូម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 កចកកចកកចកមើលចង់ដៃចង់ជើងខ្មិញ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 នៅមាត់ស្បែកស្បែកស្បែកនៅរាងកាយមុនដំបូងយើងរៀនសំគាល់ឥឡូវយើងចូលដល់បរិកម្មឃើញទេនៅពេលណាដែលយើងទិញចាំតាមផ្លូវកាយហើយទន្ទិញតាមទន្ទិញចាំតាមផ្លូវចិត្តហើយយើងរៀនសម្គាល់ពណ៌បានហើយសន្តានធ្វើទុកក្នុងចិត្តយល់ហើយនឹងយល់ទេនៅយល់ហើយណាសម្គាល់បានហើយយល់អំពីសន្តានត្រង់ទ្រាយបានហើយនៅទិសណាបានហើយហើយដោះនៅចំតាណាបានហើយហើយមានអីនៅជុំវិញព្រំដែនដូចកចអញ្ចឹងអញ្ចឹងនៅជុំវិញកចមានអីមានសាច់ទៅណាជ័យខែងនៅព័ទ្ធជុំវិញបានហើយដល់បានហើយឥឡូវយើងត្រូវធ្វើការបរិកម្មឃើញទេនេះសំគាល់ពណ៌សក់បានហើយសំគាល់ត្រង់ទ្រាយសក់បានហើយដឹងតែសក់ដោះនៅខាងលើបានហើយសក់ដោះលើស្បែកក្បាលបានហើយព្រំដែនរបស់សក់ខាងលើមានតែមេឃហើយខាងក្រោមសក់គឺមានតែស្បែកក្បាលហ្នឹងឯងបានហើយអញ្ចឹងធ្វើការបរកម្មណាសក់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 ចិត្តកុំឲ្យជាប់ពាក្យថាសងកបតកត្រូវបរកម្មសំគាល់ត្រង់ដែលយើងឃើញហើយនៅថ្មីទៅសក់សក់ប៉ុណ្ណឹកណឹកយូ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 ទៅភ្លឺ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 សារតែឃើញសក់ខ្វាមកហើយមើលទៅដាប់តនេះចាមើលទៅហើយបើមិនឃើញសក់តំណឹងទេចង្ការចេញខ្វោះមកសក់នៅពីមុខដូចឈើក៏បងអីមែនទេតាទៅជួងណាហេមែនទៅជួងណាទៅជួងអស់អាយុទៅហើយតាតរនណាតរននេះសក់នៅពីមុខមកទេណានៅមកមើលហ្នឹងមើលហ្នឹងបើមិនឃើញហ្នឹងព្រោះហ្នឹងជ្រុះវាហ្នឹងទៅសក់ហ្នឹងវាមកវាហ្នឹងហ្នឹងអញ្ចឹងមើលហ្នឹងមើលទៅឃើញកំណោសក់ឃើញពណ៌សក់ឃើញសន្តានសក់ត្រង់ទ្រាយសក់ហើយបដិកលភាពក្នុងកំណោសក់ហ្នឹងទៅដាប់តាន់ណាអើលោកយាយហ្នឹងហើយយកមួយម៉ាត់ហ្នឹងទៅហ៊ានទៅបើមិនច្រើនទេនោះពួកខ្លះចាស់ចាំអត់បានទេបានតែតិចតិចអញ្ចឹងរៀនមួយម៉ាត់អញ្ចឹងហ៎រៀនសក់អញ្ចឹងកម្មដ្ឋាននេះត្រូវប្រើធម៌3ឯកណាសមាធិនិមិត្តបក្កហនិមិត្តឧបេក្ខានិមិត្តនេះអតិចិត្តសោតណាព្រះសម្ដែងក្នុងអតិចិត្តសោតអតិចិត្តសោត
សមាធិនិមិត្តបក្កហនិមិត្តឧបេក្ខានិមិត្តមាន3នេះសម្រាប់ទុកទុកចិត្តទៅសងំផងនឹកផងពងើយផងស្លាប់តាន់ណានេះស្លាប់តាន់ណាសងំតើសងំសងំអត់នឹកសងំយូរយូរកង្ហែកកកហើយមកទៅកង្ហែកកកហ្នឹងដេកលូបាត់ទៅអត់តែសងំសងំសងំបែរយើងធ្វើប្រហៃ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 យូរយូរខូខទៅបាត់អញ្ចឹងសមាធិសត្វដេកលក់បក្កហៈជាយើងពេកខ្ជិលខ្ជិលណាដល់ប្រឹងពេកខ្ជិលអ្ហាប្រឹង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 នឹងហោអីឃើញស្អីឃើញខ្ជិលខ្ជិលអេតើយូរយូរតើទៀតនេះបក្កហៈដល់ព្យាយាមតាំងហ្នឹងមែនទេព្យាយាមខកតាំងមួយយប់តភ្លឺភ្លឺតផឹកអោមិនឃើញបានពី3ថ្ងៃខ្ជិលយូរយូរហ៎មិនទៅនៅពេលជិះហ្នឹងហើយចង់ជិះសោះគេមិនយើងមិនដេកគ្នាអាហ្នឹងព្យាយាមពេកអុបេខានិមិត្តឧបេក្ខានិមិត្តណាឧបេក្ខានិមិត្តកាលណាបើយើងធ្វើពងើយពងើយវាអត់មានការងារធ្វើបានអញ្ចឹងណាអញ្ចឹងត្រូវយកធម៌3ហ្នឹងប្រើសមាធិផងព្យាយាមផងពងើយផងករណី3ហ្នឹងណាសងំចម្រើនពងើយសងំចម្រើនធ្វើហីកើតមិនកើតហីកុំឲ្យកើតទូមនោសោមនោះគង់តែកើតនៅពេលណាដែលបារមីទុំ10តាន់ណាណាតាណាធម្មណានេះណាប៉ាដូចគ្នាឲ្យតែសងំចឹងហើយអង្គុយសមឹងចឹងហើយព្យាយាមចឹងទៅតម្កល់ចិត្តធ្វើហីចឹងទៅពេលណាហត់នឿយទៅធ្វើហីហើយសងំចឹងទៅកុំឲ្យមានសោមនស់ទួមនស់កាលានទៅសង្កត់ចិត្តកុំគឺទៅល្មមធម្មតាថាព្យាយាមកដាលដោយខូនមន់ណាយាយខូនមន់នេះវាក្រាបក្រុងយូយូបកដោះខ្លួនដោះដៃដោះជើងដោះរួមដោះចពោះដោះចោះអីសពសារពើទាំងអស់ដល់ថ្ងៃដល់ខែវាធ្យៈវាធ្យៈកូនមន់វាធ្យៈហ្មងវាធ្យៈវាធ្យៈតើមានកម្លាំងគ្រប់គ្រាន់វាធ្យៈសបកសុទ្ធបោកខ្លួនវាចេញមកមកដោយសារមេមេមន់ហ្នឹងវាឲ្យកម្ដៅមេវន់ឲ្យកម្ដៅឲ្យកម្ដៅឲ្យកកុកដល់ពេលវាដល់ថ្ងៃវាវាធ្យៈអនាធៈបន្តិចមេវាជួយចោះបន្តិចបន្តិចយ៉ាងណាមិញលោកយាយលោកតាសត្វតែមេមន់ទាំងអស់ដល់ត្រង់នេះមេមន់ណាហើយអីនេះពងគឺខំផឹងសងំឲ្យកម្ដៅដល់ដល់គុណធម៌យោគីវាចរទាំងអស់ត្រូវសងំឲ្យកម្ដៅហេដល់ថ្ងៃដល់ខែត្រូវតែញាស់សមាធិបក្កហឧបេក្ខានេះអញ្ចឹងដែលយើងខំផឹងពួនសងំអញ្ចឹងហ្នឹងហៅក្រុងពងហែក្រុងពងក្រុងពងមន់ហើយព្យាយាមបរកម្មសក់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 ធ្វើហីកុំឲ្យក្តុកក្តួលចិត្ត
ដល់យូរយូរនេះសតិចិត្តចិត្តកាន់តែខ្លាំងសតិកាន់តែខ្ពស់ក៏ដែរចិត្តយើងវមតមចិត្តកាន់តែចាស់ខ្លាសេចក្តីសង្កល់កាន់តែចាស់ខ្លានេះសញ្ញាកាន់តែចាស់ខ្លាដែលយើងសង្កល់សក់ពណ៌អីរោមពណ៌អីយូរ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 ទៅវិញ្ញាណកាន់តែបរិសុទ្ធសេចក្តីសង្កល់កាន់តែចាស់ខ្លាវិញ្ញាណកាន់តែបរិសុទ្ធយូរយូរសតខ្វាទំលាយអវិជ្ជាគឺងងឹតមោហន្តការឃើញតែខ្មិចទៅឃើញនឹងអវិជ្ជាងងឹតមោហន្តការសតំលាយខ្វាភ្លឺចេះឃើញសក់មាន់ញាស់ចាញ់អំពីសុទ្ធហើយឃើញព្រះទឹកអត់តាន់ណាហ៎សង្ងមហ៎នឹងសង្ងមព្យាយាម3ខែឲ្យស្មើព្យាយាមដើម្បីបន្ទុំបារមីបន្ទុំសតិបន្ទុំសញ្ញាបន្ទុំចិត្តចតិកាន់តែស្ងប់កាន់តែខ្ពស់សញ្ញាកាន់តែចាស់ខ្លាចិត្តកាន់តែបរិសុទ្ធយូរយូរឃើញហើយយូរយូរឃើញហើយអញ្ចឹងអ្នកមានសេចក្តីព្យាយាមស្មើគេមានម៉ោងគេម៉ោងប្រមាណអង្គុយម៉ោងប្រមាណចង្ក្រមម៉ោងប្រមាណដេកម៉ោងប្រមាណអង្គុយម៉ោងប្រមាណចង្ក្រមម៉ោងប្រមាណដេកវិលជប់មួយថ្ងៃមួយមើលចឹងនៅក្នុងប្រសូតមួយលោកយមពីចារណ15ណាលោកពូលនៅភាសាបាលីថាជាកិរិយានយោគៈយោគីដែលជាអ្នកមានសេចក្តីព្យាយាមប្រារព្ធហើយបឋមយាមចង្ក្រមនឹងអង្គុយមជ្ឈមយាមផ្អៀងទៅខាងស្ដាំជើងស្ដាំត្រួតលើជើងឆ្វេងជើងឆ្វេងត្រួតលើជើងស្ដាំធ្វើឧទ្ធានសញ្ញាថាអាត្មាអញនឹងក្រើកឡើងចម្រើនកម្មដ្ឋានក្នុងបច្ឆមយាមដល់ពេលប្រឆើប្រឆមយាមចង្ក្រមនឹងអង្គុយយល់ទេនិស័យតតេបាឡង្កាំងនិងចង្កមៈនិស័យតតេបាឡង្កាំងនិងចង្កមៈចង្ក្រមម្លៃតែចង្កមៈអង្គុយនិស័យតតេបាឡង្កាំងណាឲ្យចង្កាយយ៉ាងបន្ធាយៈបរិមុខខੰងសតង្កបត្តពេថាជាថាអង្គុយនឹងមិនអង្គុយប្រាច់ឆាប់តែឬក៏មិនអង្គុយចំណុំគ្នាទេណាជាថាអង្គុយនឹងនិស័យតទេបាឡង្កាពុជិត្វាចង្កាយយ៉ាងបន្ធិយៈបរិមុខខੰងសតង្កបត្តពេថាអង្គុយពេនភ្នែកគឺចឹងអាគឺនេះស្មានតំកល់កាយឲ្យត្រង់មានមុខអោនចុះទៅរកកម្មដ្ឋានសោកសោកហើយការដឹកសក់នឹងកំឲ្យលឿនពេកកំឲ្យអង្វើលពេកយល់ទេញាប់ពេកមិនសោះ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 អានឹងញាប់ពេកហើយអង្វើលពេកមិនសោះសោះអង្វើលពេកអត់កើតទេកណាដល់វើលពេកចិត្តរៀងមានកណាញាប់ពេកចិត្តប្រឹងប្រឹងរបរកម្មនឹងម្ងអញ្ចឹងមកឈឹមកណាសសសសស
ហេយល់ទេចောင်းនេះរៀនណាយើងកំពុងតែហាត់រៀនណាហើយទៅដល់ពេលឃើញហើយសប្បាយហើយគេហៅធម្មបៃតេដៃពេញចិត្តកាលឡើងហើយរីករាយហើយចេះទៅមុខហើយនឹងចេះទៅមុខដំបងដៃយើងពិបាកអញ្ចឹងហើយអាសេងអាសាមដូចយើងកោវែកខោឆ្នាំធ្វើតែដំបងដៃអញ្ចឹងណាអើមនុស្សយើងវាអត់មានដើមទុនអីដំបងដៃវាចាប់ផុតចាប់ផុតយ៉ាងណាវិញមកអង្គុយកម្មដ្ឋានដំបងដៃណាមិនទាន់ស្គាល់របៀបអង្គុយណាមិនទាន់ស្គាល់របៀបដាក់ចិត្តហើយមិនដឹងជារោគយ៉ាងម៉េចណាម្ល៉េះហើយចិត្តនឹងវាទីទៀសទីទៀសចឹងហើយវាធម្មតាទេគឺចឹងហើយប៉ុន្តែយើងរៀនរាល់ថ្ងៃស្ដាប់រាល់ថ្ងៃវាយូរយូរចេះដូចចឹងអាស្មាស្មាមិនសូវហ៊ានចោលទេដល់ស្មាឲ្យចំណើការរកតាំងពីសមាធិ3ខែនោះអត់ទៅហ៊ានចោលសាលាទេហួយពួកយើងបយលនឹងសំខាន់បំផុតអុយបយលណាណាសំខាន់ណាគ្រូដែលចេះបញ្យលកម្មដ្ឋានកូនសុខគឺជាការសំខាន់បំផុតតែអត់ចេះបយលទេនឹងនៅនឹងហើយរៀនយូរយូរអស់កូនសុខហើយទៅណាមកណាទេយូរអញនឹងទៅណាមកណានឹងមិនផងនៅតាមតាមយូរយូរដកមួយយូរយូរដកមួយចេះទៅទៅទៅមួយអមឃើញចឹងចាប់ឲ្យជាប់ណាចាប់ឲ្យជាប់ចិត្តចាញ់ទៅណាទាញទប់មកជាប់នៅក្នុងសក់នឹងអត់ឲ្យទៅទេនៅទៅនឹងចាប់បានណាឥឡូវសុំសើរឺម្ដងទៀតនេះភ្ជាន់ណាណាភ្ជាន់ហើយភ្ជាន់ទៀតមុនដំបូងយើងឲ្យចាំប្រមាត់សក់រួមមកចោតថ្មេងស្បែកសក់រួមមកចោតថ្មេងស្បែកចាំនៅហ៎ចាំអ្ហាទៅថាចាំទៅជួយអញ្ចឹងចាំមាត់សោតបានអង្គុយគិតចាំនេះដល់ចាំហើយយើងសង្កល់ពោះសក់រួមមកចោតមិនស្បែកនឹងត្រង់ត្រីដកនៅតាណាកន្លែងណាខ្លះហើយបរិកម្មយល់ទេសក់យកសក់មួយបរិកម្មសក់សក់និស័យរតេបាលាំងកាំងអពុជិតស្វាណាអង្គុយពេនភ្នែនអង្គុយពេនភ្នែនតម្កល់កាយត្រង់មានមុខអោនចុះទៅកម្មដ្ឋានសក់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 អញ្ចឹងទៅដោយចិត្តចេញទៅក្រៅទាញមកវិញណាចិត្តចេញទៅទាញមកវិញកុំបដោចិត្តឲ្យទៅណាទៅណីគ្រប់ក្រងចិត្តចងចិត្តទុកចិត្តរសាចិត្តសង្កត់ចិត្តណាកុំឲ្យចិត្តចេញណានេះប្រមូលចិត្តមកដាក់ក្នុងធុងហ่าចេញទៅណាវិញស្ទប់នឹងដងជាប់កុំឲ្យចេញចងចិត្តទប់ចិត្តរសាចិត្តគ្រប់ក្រងចិត្តចេញទៅទាញមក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 យូយូលែងចេញដល់តាន់ណាលែងចេញហើយចេញទៅទាញមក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 លែងចេញហើយគេបង្រៀបគោគេបង្រៀបគោគេរំលងគោគេចង់ធ្វើឲ្យគោចេះជួដីឲ្យចេះអោសអង្គលអោសរណោះអោសរនេលអោសរទេសអីបានដល់គ្នាដើរគៀវគេយកវាទៅដល់ទឹមគៀវអញ្ចឹងហើយគេមានខ្សែយាមមានជាទូលមានចលួនទៅហើយឯងខ້ອຍខ້ອຍបុកមកចលួនទៅមុខជាប់ប្រកោចេញក្រៅជាប់ខ្សែយាមគោះបាច់ទៅមុខឃើញទេ
យូរយូរគោនឹងវាចាំការងារវាស្នឹកក្នុងការងារវាដឹងវាចេះវាដឹងវាមានសតិមានសញ្ញាចងចាំថាគេមិនឲ្យអញចេញទៅណាទេគេឲ្យអញអូសអាហ្នឹងគេហៅការសត្វកិច្ចនៃខ្លួនអ្នកបង្រៀននឹងដើម្បីឲ្យគូនស្គាល់ការសត្វកិច្ចរបស់ខ្លួនគូនឹងថ្ងៃក្រោយទៅនឹងคล้ายទៅជាគូមួយដ៏ល្អក្នុងការធ្វើការងារឈួររស់អូសរនីលឡើងភ្នំចុះភ្នំគូដល់គេស្គាល់ការសត្វកិច្ចមែនទេណាគូគាត់ណដឹកចូលស្គាល់ភ្លាមវាមិនបាច់ចាំឲ្យយើងដាក់អនិមទេវាដើរចូលទៅដល់សោកក្បាលផ្លប់ណាអញ្ចឹងគាត់ណជាប់ផ្លប់មិនទាន់ដេញផងទៅប្រយវាស្គាល់ការងារបើវាយ៉ាងណាមិញគូគឺចិត្តចិត្តយើងចិត្តយើងហ្នឹងមិនទាន់ស្គាល់ករណីកិច្ចរបស់ខ្លួនមិនស្គាល់ក៏ហៅភាវេតបកិច្ចទីដែលខ្លួនត្រូវចម្រើនចិត្តហ្នឹងអត់ទាន់ស្គាល់ទេម្ល៉េះហើយវាចេះតែចាញ់ញ៉ែនឹកសក់សក់អញ្ចឹងបាត់ឫសក់នឹកកូនម្ដងទាញឡើងវិញនឹកសក់សក់នឹកម៉ែម្ដងទាញឡើងវិញសក់សក់នឹកចៅម្ដងទាញឡើងវិញនឹកសក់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 នឹកកាងារម្ដងវាចាំវាធ្លាប់ចឹងបាទជួងការអង្គុយអង្គុយចឹងនឹកសក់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 បើភ្នែកព្រមព្រមមើលម៉ោងម្ដងម៉ោងប្រហែលម៉ោង4ល្មមដាក់ទៅដាំបាយនៅនេះចិត្តយើងវានៅថ្មីគឺវាអញ្ចឹងបានជាព្រះសម្ដែងថាចិត្តនេះមានដំណើរអែនអន់រឹកពីតាផ្លេងផ្លង់ញាប់ញ័រទៅចឹងឯងកៅផនរណាំងចាក់បលាំងនោះប៉ុន្តែយើងព្យាយាមទាញណាទាញទាញទុកចូលមកចងចងសក់ដោយខ្សែគឺសតិនេះស្មារតីទាញទុកវិញចេញទៅទាញចេញទៅទាញចេញទៅទាញដល់យូរយូរវិញ្ញាណនេះស្និតនេះចិត្តយើងនឹងវាស្និតវាស្និតវាស្គាល់គេហៅភាវេតបកិច្ចកិច្ចដែលត្រូវចិត្តចម្រើននេះភាវេតបកិច្ចកិច្ចដែលចិត្តត្រូវចម្រើនចិត្តនឹងដឹងថាអត់ទេលែងទៅហើយលែងទៅហើយព្រោះគេឲ្យឯងនៅបរិកម្មសោះចិត្តនឹងគេនិយាយថាអញ្ចឹងអានឹងប៉ុន្មានចិត្តនិយាយស្មាននិយាយបើថ្មីចង់បកកើតភាសាដើម្បីទួស្ដាប់ចេញទៅទាញមកចិត្តទៅចេញទៅទាញមកចិត្តគេថាលែងទៅលែងអីហើយទៅបានសោះអញ្ចឹងតែទៅគេអូឯងឡំវិញបើអញ្ចឹងខ្ជិលទៅនាំហត់លែងទៅហើយនៅនឹងហ៎ចិត្តនឹងសង្ងំទៅនៅត្រង់សក់ហើយមើលសក់នឹងទៅណាមើលយូរយូរមូលមូលទៅមូលទៅមូលទៅនេះចិត្តយើងណាសូមជូនព្រះសម្ដែងថាចិត្តជាចិត្តបរិសុទ្ធណាស់នៅពេលណាឧបកលេសមិនទាន់ទិសជាន់នេះតែនៅពេលណាឧបកលេសចេញបាត់ចិត្តជាបរិសុទ្ធចិត្តមានពលឺណាចិត្តមានពលឺនៅពេលណាអស់អានឹងកលេសលែងជិះជាន់ទៅចិត្តមានពលឺស្អាតបរិសុទ្ធចិត្តមានពលឺនឹងអាចឆ្លោះឆ្វាចេញទៅឃើញសក់បាត់ស្ទាន់ហ្នឹងអញ្ចឹងបានកលេសកុនទេអីគេធ្វើពលឺចេញទៅឆ្វាទៅ
គេធ្វើពលិសចឹងវានឹងទៅគូយ៉ាងនេះឌីហ្វាយឆ្វាតនេះប៉ុន្តែមិនមែនឆ្វាយចឹងទេគេចង់គូឲ្យដឹងតែចិត្តនឹងវាអាចឃើញចឹងអាចឃើញចឹងបរិសុទ្ធអញ្ចឹងនឹងស្ដាប់តន់នេះស្ដាប់តន់ដែលចិត្តនឹងបរិសុទ្ធស្អាតលែងនឹកលែងនៀលែងទៅណាក៏ហៅអេកកតាចិត្តអេកតាចិត្តណាអេកកតាចិត្តចិត្តនឹងវាលែងទៅណាវាមានអារម្មណ៍មូលតែមួយនៅក្នុងសក់យូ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 មូលទៅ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 ស្អាតតែភ្លឺច្បាស់ហ្មងស្អាតតែឃើញសក់ឃើញច្បាស់ឃើញច្បាស់បើមិនឃើញរូបក្នុងក៏ឃើញរូបក្រៅដែរនេះទៅតាមចំណាំទៅតាមអធិស្ស័យអ្នកខ្លះតែខ្វាក់ទៅហួសសតទៅឃើញភៀវលឿងក្រហមសហួសក្បាលអីទៅឡែកគិតក្បាលហ្នឹងស្អាតទៅលោតទៅខ្វាក់ឡើងស្អាតឃើញភ្លើងមួយមកពីខាងក្នុងមកភ្លើងស្អាតទៅមុខទៅវងប្រចាំឬក៏វងព្រះអាទិត្យឬក៏វងដូចអេចឹងមកខៀវលឿងក្រហមសពណ៌ប្រាក់ពណ៌ទង់ដែងពណ៌ផ្កាឈូកឲ្យមកហ្មងឃើញទេចឹងខ្លះមិនឃើញចឹងសត្វបរកម្មចឹងសត្វលុតទៅខ្វាក់ទៅរុយទៅនេះឃើញមនុស្សដើមម្នាក់ខ្វាក់ទៅមើលទៅឃើញព្រៃឃើញមនុស្សមវងដើរទៅឃើញភ្នំឃើញព្រៃឃើញស្រះឃើញវាលជួនកាលយកស្អាតឃើញសត្វនេះព្រះសម្ដែងថារូបវិឈានមានពីររូបក្នុងរូបក្រៅនេះរូបក្នុងរូបក្រៅរូបក្នុងសក់រោមកចតឯងចារូបក្រៅរូបមិនហ្នឹងហៀវលឿងក្រហមសរូបតិចរូបច្រើនរូបប្រមាណមិនបានស្រស់ត្រង់ព្រៃព្រឹក្សាលតាវល់ភ្នំមនុស្សម្នាក់ដើរពីរនាក់បីនាក់ឃើញចឹងដល់ឃើញចឹងលោកថាម៉េចលោកថាយកគេនេះបានរូបឈៀនបានរូបឈៀនបានរូបឈៀនណាហេរូបក្នុងសក់រងតតស្មិញស្បែករូបក្រៅគឺលឿងក្រហមសរូបតិចរូបច្រើនរូបប្រមាណបានរូបល្អរូបអាក្រក់នឹងហៅឃើញរូបវិធានឃើញហ្មងឃើញភ្លឺចែមើលឃើញដូចយើងបើកផ្សេងមើលអញ្ចឹងវាទៅឃើញមួយម៉ាត់ហ្នឹងណាបើកផ្សេងមើលអញ្ចឹងអញ្ចឹងមកគេហៅសមាធិឲ្យតែបានឃើញមកឃើញអីក៏ឃើញទៅចាំប្រាប់បន្តបើសិនជាបានឃើញឥឡូវធ្វើម៉េចឲ្យឃើញសិនអញ្ចឹងដើម្បីឃើញដើម្បីទម្លាយសបកសុទ្ធពលគឺងងឹតឆឹងហ្នឹងដល់អីដោយប្រើចិត្តប្រកបដោយសមាធិផងបកហៈផងនិងឧបេក្ខាចិត្តផងចិត្តសងំមានព្យាយាមពិចារណាហើយប្រងើយកន្តើយផងយល់ទេចេះធ្វើទេយ៉ាងណាហ្នឹងហើយចេះហ្នឹងហើយផឹងអត់ស្មុតទៅហ្នឹងហើយចេះសងំកុំទៅលវលសូម្បីតែយើងដេកហ្នឹងក៏ធាត់ដែរដេកហ្នឹងសម្រាប់នេះសម្រាប់អញ្ចឹងបានព្រះសម្ដែងថាចង្ក្រមអង្គុយ
អើឥឡូវយើងអង្គុយយើងយល់ហើយនិស័យតតេបាលង្ការបើចិត្តថ្មជុំកាយយ៉ាងបណ្ឌិតយបរិមខាន់ទៅតាំងបត្តពេថាឥឡូវចង្ក្រមរងចាំងកមៈចង្ក្រមវាថាចង្ក្រមខុសអំពីដើរអ្នកដើរខ្លះដើររលះរលែងយល់ទេគាត់ដើររលះរលែងបងបោយតោះដើរប៉ណាំងគ្នាដើរមិត្តយកមែនទេហ្មងអានឹងវាទៅជារបៀបកីឡានេះគេថាចាំងកម្យចង្ក្រមនេះវ៉ាទីចង្ក្រមវ៉ាទីដែរធ្វើយ៉ាងម៉េចកុំឲ្យចិត្តនឹងបង្កើនសេចក្តីព្យាយាមក្នុងការដើរក្រៃពេកតើទីវែងពេកដើរក្រៃពេកហើយព្រឹងដើរដើម្បីដល់ទីផុតអ่ะខ្លីពេកឆាប់បវលពេកវាធុញចិត្តបានបន្តិចបវលបានបន្តិចបវលយូរវល់មកធុញអញ្ចឹងវាស់ចំហៀនដល់ខ្លួនឯងយល់ទេមុខតោបហ្នឹងមុខតោបហ្នឹងចេញមកចង្ក្រមហើយតាមខឿនពហៀននេះចង្ក្រមចង្ក្រមនឹងចាំងកម្យចង្ក្រមនឹងសក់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 ចង្ក្រមកើតធរដែរតានេះចង្ក្រមនឹងកើតធរនៅខ្លាំងអ្គុយកើតព្រោះដល់ចង្ក្រមកើតណែបើទៅអញ្ចឹងថាម៉េចចោះថានិស័យដល់ពេលចង្ក្រមសតសក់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 សតភ្លឺចេះឃើញសក់មានបាទអាស្មវិសោតើឃើញមានច្រើនមួយទៀតផត់ពីចង្ក្រមទៅដេកសាយយ៉ាងណាដេកហ៎អេកសាយយ៉ាងដេកដេកអៀងស្ដាំអ្នកខ្លាំងគួយអត់កើនចង្ក្រមមកកើសើលាជើងដេកស្ដោកសត្វភាមនីសោសោសោសត្វភ្លឺចែមើលទៅឃើញវងប្រចាំមានតាមានអ្នកសម្បាច់ផោកើតពលិដេកនិស័យអញ្ចឹងបានជាព្រះសម្ដែងថាវិហរន្តេណាវិហរន្តេបលិប្រមាទហ្នឹងនៅដោយអេរិយាបថ4ដេកដើរឈរនឹងអង្គុយអញ្ចឹងយើងកុំជាយំអង្គុយខ្លាំងពេកណាគឺលំមឲ្យស្មើដេកដើរឈរអង្គុយគង់តកៅធោះទេកៅធោះគ្មាននេះយ៉ាងច្រើនព្រាម5នាទីនឹងកើតបាត់ហើយ10នាទីនឹងកើតហើយសម្រានកុំសម្រានងាស្អៀនណាស្អៀនយកគីអ្នកចម្រើនធោះយ៉ាងដល់ដេកងាដេកធម្មតាប៉ុន្តែយើងត្រូវចម្រើនកម្មដ្ឋានគឺដេកស្អៀងហ្មងស្អៀងណាចេះស្អៀងនេះស្អៀងខាងស្ដាំនេះជើងស្ដាំត្រួតលើជើងឆ្វេងដល់ធ្វើនិមិត្តទុកយាយយាយអាណាបាដង្ហើមចេញចូលអ្នកសក់រងមចសក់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 ដល់ពេលយើងលែងចម្រើនឈប់បរកម្មលែងដាក់ចិត្តទៅលែងគិតទៅលក់បរោយយល់ទេអ្នកខ្លះបរកម្មទៅដេញលក់ទេវាជាប់នឹងការបរកម្មមិនលក់ទេលែងចិត្តចោលទៅហើយតាមស្រួលទៅធ្វើយ៉ាងម៉េចដែលលក់នោះលក់ទៅដឹងខ្លួនឡើងត្រូវស្រវារកធរជាទីពឹងដាប់តាន់ណានេះយើងនៅធ្វើធរណា
ដល់ដឹងខ្លួនឡើងនឹករដ្ឋធម៌ភ្លាមសតិកុំនឹកអីព្រៃផ្ដាសយេដឹងខ្លួនឡើងនឹករដ្ឋធម៌ភ្លាមកុំឲ្យរៀនមានចិត្តកុំឲ្យអកុសលចិត្តក្រសង្កត់ចិត្តបាននឹកធម៌ទៅត្រូវឡើងអង្គុយនឹងចង្ក្រមបន្តហិកៈរិយានយោគៈយេជាកិរិយានយោគៈគេហៅថាយុគីអ្នកមានស្មារតីភ្ញាក់រលឹករឿយរឿយដល់តាន់នេះនេះចាំហ្នឹងចាំនៅតាមតូបនៅតាមតូបតាមកុតតាមខែនេះមួយនេះមួយសិតដែលយើងទាំងអស់គ្នាសិតតាជាអ្នកចម្រើនកម្មដ្ឋានដូចគ្នាអញ្ចឹងទៅរួចតែរួចស្គាល់ទៅយើងស្ងំទៅរួចក៏បោរួចបាយទៅស្ងំទៅមិនអញ្ចឹងហ្នឹងហើយគិតគូររៀងរៀងខ្លួនទៅបានបុណ្យច្រើនណាស់